ក្រុមហ៊ុនវៀតណាមប្រជុំមុខនឹងការគម្រាមកំហែងតាមអ៊ីនធឺណិតក្នុងស្រុកផ្គត់ផ្គង់នៅអាស៊ីអាគ្នេយ៍បណ្ដាប្រទេសនៅអាស៊ីអាគ្នេយ៍បានប្រជុំនឹងការគម្រាមកំហែងអាជីវកម្មក្នុងស្រុក743លានករណីក្នុងឆ្នាំ2023 គណៈអាចិបកម្មក្នុងប្រទេសវៀតណាមបានរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរបំផុតដោយការគំរាមកំហែងតាមអ៊ីនធឺណិតជាមួយនឹងឧបទ្ទហេតុចំនួន17ក្បៀស1លានករណីក្នុងឆ្នាំ2023នេះបើយោងទៅតាមតនន័យពីក្រមហ៊ុនសន្តិសុខអ៊ីនធឺណិតសកល Kaspersky ជាការពិតណាស់ធរការកិច្ចក្នុងប្រទេសវៀតណាមបានរងផលប៉ះពាល់ខ្លាំងជាងគេដោយមានឧបតហេតុហេតុគម្រាមកំហែងអាជីវកម្មតាមអ៊ីនធឺណិតចំនួន17ក្បៀស1លានករណីបន្ទាប់មកគឺប្រទេសឥណ្ឌូនេស៊ីមានចំនួន14ក្បៀស6លានអ្នកនិងប្រទេសថៃមានចំនួន4ក្បៀស7លានអ្នក ដោយឡែកប្រទេសសង្ខៈបុរីបានកត់ត្រាការកើនឡើង67%នៅក្នុងឧបតហេតុនៃការគម្រាមកំហែងតាមអ៊ីនធឺណិតក្នុងស្រុកពី30000ករណីក្នុងឆ្នាំ2022ដល់50000ករណីដែលជាកម្រិតទីបំផុតនៅក្នុងតំបន់អាស៊ាន។ ស <Sid> <appearing salah> <Allah> <Vattly CinqueÖ ooo paying Allah> ិទ្ធិទេតេស្ដីពីមេរោគអ៊ីនធឺណិតក្នុងដបនេះគឺជាសូចនាករដ៏សំខាន់នៃតិទធៀបទូទៅនៃការគម្រាមកំហែងតាមអ៊ីនធឺណិតនិងបានជ្រៀបចូលទៅក្នុងប្រព័ន្ធកុំព្យូទ័រគោដៅតាមរយៈមេរោគ flash ឯកសារឬកម្មវិធីពាក់ព័ន្ធ។ លោក Adrien Hier នាយកគ្រប់គ្រងប្រចាំតំបន់ Asia Pacific នៅការ Spursky បាននិយាយថាអាស៊ីអាគ្នេយ៍បង្ហាញពីសក្តានុពលដ៏រឹងមាំដើម្បីក្លាយជាមជ្ឈមណ្ឌលផលិតកម្មដ៏ធំមួយនៅទូទាំងពិភពលោកតំបន់នេះក៏មានភាពស៊ីសង្វាក់គ្នាក្នុងការធ្វើដារាងកំណើនសេដ្ឋកិច្ចឌីជីថលប្រកបដោយស្ថិរភាពក្នុងរយៈពេលជាច្រើនឆ្នាំផងដែរ ដើម្បីអាចបន្តស្នាដៃទាំងនោះអង្គការមិនថាប្រតិបត្តិការលើប្រព័ន្ធ IT ឬ OT បច្ចេកវិទ្យាប្រតិបត្តិការគួរតែបង្កើតការការពីតាមអ៊ីនធឺណិតរបស់ពួកគេប្រជាងនឹងការវិប្រហាដល់ស្មុកស្មាញដែលប្រើបច្ចេកទេសនិងយុទ្ធសាស្ត្រដដែលៗដូចគ្នា ជុំវិញទៅនឹងបញ្ហានេះក្រមហ៊ុនសន្តិសុខបានអះអាងថាការការពីប្រឆាំងនឹងការវិប្រហាក្នុងតំបន់មិនត្រឹមតែទីមទីដំណោះស្រាយសวัสดิភាពដែលមានសមត្ថភាពដោះស្រាយបញ្ហាដ៏រ៉ាំរ៉ៃប៉ុណ្ណោះទេប៉ុន្តែក៏មានមុខងារប្រឆាំងនឹងការគ្រប់គ្រងលើឧបករណ៍ឆ្លាតផងដែរតាមរយៈការស្កេនប្រព័ន្ធជាមួយនឹងដំណោះស្រាយសวัสดิភាពដ៏រឹងមាំ